ស្វាគមន៍មកកាន់ដំណឹងអនត្រាជាតិ Update Today រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺជីលារ៉ូវបានមានប្រសាសន៍ក្នុងការផ្សាយតាមទូរទស្សន៍ថាការវិប្រហាពីសំណាក់រុស្ស៊ីលើហេដ្ឋារចនាសម្ព័ន្ធធម្មពលរបស់អ៊ុយក្រែនគឺដើម្បីទប់ស្កាត់ហានិភ័យចំពោះប្រទេសខ្លួនតែប៉ុណ្ណោះយោងតាមបទសម្ភារនៅក្នុងសន្និសីទថ្មីមួយកាលពីម្សិលមិញលោកលារ៉ូវបានមានប្រសាសន៍ថាហេដ្ឋារចនាសម្ព័ន្ធទាំងនោះបានជួយដល់កងកម្លាំងអ៊ុយក្រែនយ៉ាងច្រើនក្នុងការវិប្រហាតបតមកលើខ្លួនហេតុដូច្នេះហើយលោកលារ៉ូវបានបកស្រាយថា ការបំភ្លេចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធធមពលទាំងនោះតាមពិតទៅគឺចង់កាត់បន្ថយអត្រាស្លាប់របស់ពលរដ្ឋស៊ីវិលតែប៉ុណ្ណោះបន្ថែមពីនេះរដ្ឋមន្ត្រីការបរទេសរូបនេះបាននិយាយថា ការវាប្រហាដោយមីស៊ីលនៅមួយរយៈពេលចុងក្រោយនេះគឺដើម្បីកំទេចប្រព័ន្ធធម្មពលផ្សេងផ្សេងរបស់អ៊ុយក្រែនដែលកន្លងមកវាបានជួយឲ្យកងកម្លាំងប្រទេសនេះមានឱកាសប្រើប្រាស់អាវុធទំនើបទំនើបសំឡាប់ទាហានរុស្ស៊ីក្រៅពីនេះលោកសឺជីលារ៉ូវបានធ្វើការស្ដីបន្ទោសទៅកាន់សហរដ្ឋអាមេរិកនិងសមាជិកអង្គការ NATO ផងដែរដោយបានចោទប្រទេសទាំងនេះថាបានបំភិនលេចច្បាប់អន្តរជាតិនិងព្យាយាមរូនច្រានឲ្យរុស្ស៊ីនៅឯកោដើម្បីរៀបចំគម្រោងសំឡាប់រុស្ស៊ីទាំងម្ដងសូមរំលឹកថា នៅប៉ុន្មានសប្តាហ៍ចុងក្រោយនេះរុស្ស៊ីបានបើកការវាយប្រហារយ៉ាងសន្ធោបដោយបានបាញ់មីស៊ីលសម្ដៅទៅរកហេដ្ឋារចនាសម្ព័ន្ធធំៗនិងប្រព័ន្ធទឹកបណ្ដាលឲ្យប្រទេសអ៊ុយក្រែនជួបការលំបាកយ៉ាងខ្លាំងខណៈរដ្ឋដើត្រជាកំពុងតែខិតជៀតមុខដល់នោះនៅពេលថ្មីៗនេះមហាអំណាចចិនបានចោទប្រកាន់ថា កាលដែលគណៈកម្មាធិការនៃចក្រភពអង់គ្លេសបានធ្វើដំណើរទស្សនកិច្ចទៅកោះតៃវ៉ាន់នេះគឺជាការ lookup ដៃកាន់តែខ្លាំងឡើងៗពីសំណាក់ចក្រភពអង់គ្លេសនៅក្នុងកិច្ចការផ្ទៃក្នុងរបស់ខ្លួនយោងតាមការចែងផ្សាយដែលព្រះញាណសារព័ត៌មានអាចារ្យសារចិនបានមើលឃើញថា ការមុខទស្សនៈកិច្ចនៅកោះតៃវ៉ាន់ពីសំណាក់គណៈកម្មាធិការបរទេសនៃវិមានសភាអង់គ្លេសគឺជាការបំពេញយ៉ាងធ្ងន់ធ្ងរមុខលើគោលនយោបាយចិនតែមួយរបស់ខ្លួនហើយអគ្គរដ្ឋទូតចិនប្រចាំអង់គ្លេសបានចេញសេចក្តីថ្លែងការណ៍ខាងលើដោយព្រមៀនថា ចិននឹងឆ្លើយតបយ៉ាងចាស់ដៃប្រសិនបើអង់គ្លេសនៅតែបន្តលូកដៃក្នុងកិច្ចការផ្ទៃក្នុងរបស់ខ្លួនបន្តទៅទៀតបើទោះបីជាយ៉ាងណាអ្នកនាំពាក្យនៃស្ថានទូតចិនប្រចាំអង់គ្លេសបានចេញសេចក្តីថ្លែងការណ៍បន្ទរថាភាកិជនសូមស្នើតើឲ្យអង់គ្លេសគោរពតាមគោលការណ៍របស់ខ្លួនដោយធ្វើការបញ្ឈប់សកម្មភាពនានាដែលបំពៀនលើគោលនយោបាយចិនតែមួយហើយសូមឈប់លូកដៃរឿងកិច្ចការផ្ទៃក្នុងរបស់ចិនតទៅមុខទៀតទៅដោយឡែកបើតាមការបញ្ជាក់ពីអាយ៉ាសារ៉ាដំណើរទេសនកិច្ចការ ដើមគឺជាផ្នែកមួយនៃកិច្ចការរបស់គណៈកម្មាធិការក្នុងការសិក្សាអំពីការផ្លាស់ប្តូរគោលនយោបាយការបរិទិររបស់ខ្លួននៅក្នុងតំបន់ Indo-Pacific ដែលរដ្ឋាភិបាលទីក្រុងឡុងយល់ឃើញថាគឺជាតំបន់អតិភិភក្នុងការអនុវត្តដំណាក់ដំណងទ្វេភាគីពង្រឹងសេដ្ឋកិច្ចក្រោយចែកចែងពីសហភាពអរ៉ុបរួមមុខសូមរំលឹកថាដំណាក់ដំណងទ្វេភាគីរវាងចិននិងចក្រភពអង់គ្លេសបានជួបភាពតានតឹងអរយយៈពេលប្រមាណឆ្នាំកន្លងមកហើយបន្ទាប់ពីមានការចោទប្រកាន់ថា ចិនបានបំពីនសិទ្ធិមនុស្សបង្កជាវិវាទសេដ្ឋកិច្ចនឹងនាំឲ្យកើតមានបាតុកម្មធំធំនៅក្នុងទីក្រុងហុងកុងចាប់តាំងពីឆ្នាំ2019មកស្របពេលដែលចិនបានអនុម័តច្បាប់សន្តិសុខជាតិដល់តੰងរងបំផុតដើម្បីបង្ក្រាបកំបាតុករជប៉ុនកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកបានប្រកាសរួមគ្នាទម្លាក់ទណ្ឌកម្មលើ ಮಂತ್ರಿ នៃប្រទេសកូរ៉េខាងជើងជាច្រើនរូបដែលជាប់ពាក់ព័ន្ធទៅនឹងកម្មវិធីធ្វើតេសអាវុធដែលខុសច្បាប់នាពេលកន្លងមក ការជំរុញដាក់ទណ្ឌកម្មខាងលើនេះរដ្ឋធានីវ៉ាស៊ីនតោនបានលើកឡើងថាគ្រាប់មីស៊ីលប៉ាឡេស្ទីនរបស់ទីក្រុងភ្នំយ៉ាងគឺអាចបង្កគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរដល់ដំបន់នឹងពិភពលោកទាំងមូលទណ្ឌកម្មថ្មីនេះដែរគឺត្រូវបានដាក់ចេញដើម្បីបង្កអត្របសម្បត្តិទាំងអស់របស់ ਮੰ ត្រីកូរ៉េខាងជើងដែលមាននៅសហរដ្ឋអាមេរិកដោយតាមការជូនដំណឹងពីក្រសួងរដ្ឋនការអាមេរិកកាលពីថ្ងៃព្រហស្បតិ៍មិនមានឈ្មោះ ਮੰ ត្រីដូចជាជូនអ៊ីលហូយូជីននិងគីមសូគីលចំណែកឯកូរ៉េខាងត្បូងវិញ ខាងกระทรวงការបរទេសประจําប្រទេសនេះបានប្រកាសតនកម្មលើបុគ្គលជាច្រើនរូបបន្ថែមទៀតដែលមានទាំងជនជាតិសង្ហបរីម្នាក់ไต้หวันម្នាក់និងអង្គភាពចំនួន8ផងដែរ ជប៉ុនពេញក្រសួងការបរទេសបានដាក់ចេញតនកម្មទៅលើអង្គភាពចំនួន3និងបុគ្គលម្នាក់ដែលសង្ស័យថាជាប់ពាក់ព័ន្ធទៅនឹងកូរ៉េខាងជើងដោយឡែកពីពេលថ្មីថ្មីនេះនៅពេលដែលសហរដ្ឋអាមេរិកកូរ៉េខាងត្បូងនិងជប៉ុនជំរុញឲ្យអង្គការសហប្រជាជាតិដាក់តនកម្មលើកូរ៉េខាងជើងចំណឹងរុស្ស៊ីបានធ្វើការវ៉េតូនិងរាំងស្ទះដល់សេចក្តីសំរេចទាំងនោះដូច្នេះហើយប្រទេសទាំង3ក៏គិតគូចាត់វិធានការខ្លួនឯងតែម្ដងសូមរំលឹកថាតនកម្មថ្មីលើកនេះគឺត្រូវបានដាក់ចេញបន្ទាប់ពីកូរ៉េ អង្គចឹងធ្វើទេស្ក្រប់មីស៊ីលប៉ាឡេស្ទិកជាបន្តបន្ទាប់ចាប់ពីថ្ងៃទី18ខែវិច្ឆិកាមកតាមទិន្នន័យបុកសរុបគេទទួលបានថាកូរ៉េខាងជើងបានបាញ់មីស៊ីលសាឡបងឆ្លងទ្វីបមិនក្រោម60គ្រាប់នៅឡើយនៅក្នុងឆ្នាំនេះទន្ទឹមគ្នានឹងក្តីបារម្ភជាសកលដែលលេចឮថាកូរ៉េខាងជើងកំពុងតែត្រៀមសាឡបងអាវុធនុយក្លេអែជាថ្មីផងដែរសូមអរគុណសម្រាប់ការតាមដានដំណឹងអន្តរជាតិ Update Today